الحمد لله رب العالمين والصلاة والسلام على رسوله الكريم محمد وعلى آله وأصحابه أجمعين أما بعد السلام عليكم ورحمة الله وبركاته مقبول مسلمين مسلمات جتي كرب رمان جكابنا نأرالك نيا تاين تا جانبان نسك دي سك سك دي لأب رسا نكنان جيبه روح نيا رباه يو نكنان لوكي نيا قد دوي جيا نيا تنغي بار لوك نجنا هاي تب يو تيوك نيا تاين تا سم تو آتكان الله سبحانه وتعالى تها ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار ដែលមានន័យថាអមចាស់របស់ពួកយើងសូមឲ្យពួកយើងមានភាពល្អប្រសើរនៅក្នុងលោកីយ៍នេះហើយនឹងនៅក្នុងថ្ងៃកិយាមាត់ហើយនឹងសូមឲ្យអល់ឡោះឲ្យយើងរួចផុតអំពីអាដាបនរកាដូច្នេះយើងត្រូវតែប្រឹងប្រែងនឹងជៀសវាងនៅប្រការទាំងឡាយណាអ្វីទាំងឡាយណាដែលធ្វើឲ្យយើងនៅធ្វើឲ្យខូចនៅផលប្រយោជន៍ដែលធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍សម្រាប់ជីវិតរបស់យើងនៅក្នុងថ្ងៃនេះខ្ញុំសូមលើកយកនៅ ما بكم تنبرام دل الله نقدر تونكم جمبوه منه لوك نكنون جيبيت روح نيلوكيني نهايكو هاتيس دل إمام تبراني هاي نن ابن ماجه بان ريكا موك تمرية عبد الله بن عمر رضي الله عنهما كتها رسول الله صلى الله عليه وسلم بان من رساتها يا معشر المهاجرين خصال خمس إذا ابتليتم بهن وأعوذ بالله أن تدركوهن لم تظهر الفاحشة في قوم قد حتى يعلنوا بها إلا فشى فيهم الطاعون والأوجاع التي لم تكن مضت في أسلافهم الذين مضوا ولم ينقصوا المكيال والميزان إلا أخذوا بالسنين وشدة المؤنة وجور السلطان عليهم ولم يمنعوا زكاة أموالهم إلا منعوا القدر من السماء ولولا البهائم لم يمطروا ولم ينقضوا عهد الله وعهد رسوله إلا سلط الله عليهم عدوهم من غيرهم فأخذوا بعض ما كان في أيديهم وما لم تحكم أئمتهم بكتاب الله عز وجل ويتخيروا فيما أنزل الله إلا جعل الله بأسهم بينهم نكنا تسني رسول الله صلى الله عليه وسلم أن من جاءتها فرام بركة រ៉ាសូលុល្លោះថាអបណ្ដាអ្នកមូហាជីរីនគឺរ៉ាសូលុល្លោះសល្លល្លោះអាឡៃហិវសល្លាមបាននៅពេលនោះគឺរ៉ាសូលុល្លោះសល្លល្លោះអាឡៃហិវសល្លាមនៅជាមួយនឹងក្រុមមូហាជីរីនក្រុមមូហាជីរីនគឺជាក្រុមដែលភៀសខ្លួនជាមួយរ៉ាសូលុល្លោះសល្លល្លោះអាឡៃហិវសល្លាមពីមក្កា មកម៉ាឌីណាអញ្ចឹងថ្ងៃមួយនោះគឺនៅក្នុងមស្ជីដអាប់ទុលឡោះប៊ីនអ៊ុមរគាត់បានរីកាថានៅក្នុងមស្ជីដហើយជាមួយនឹងក្រុមមូហាជីរីនក្រុមដែលភៀសខ្លួនជាមួយរ៉ាសូលុល្លោះសល្លល្លោះអាឡៃហិវសល្លាមមកម៉ាឌីណាអញ្ចឹងរ៉ាសូលុល្លោះសល្លល្លោះអាឡៃហិវសល្លាមបានយល់ទៅកាន់ពួកគេថាអបណ្ដាមូហាជីរីនមានបាបកម្ម5ប្រការរ៉ាសូលុល្លោះថាប្រសិនបើវានឹងកើតឡើងចំពោះអ្នករាល់គ្នារ៉ាសូលុល្លោះថាខ្ញុំ
1 គឺ رسولullah ថា បើ កាល ណា កើត ឡើង នៅ ទង្វើ zina ទង្វើ អសីលធម៌ ទង្វើ zina នៅ ក្នុង សហគមន៍ ណា មួយ រហូត ដល់ ការ ប្រព្រឹត្ត zina នោះ ធ្វើ ឡើង ដោយ បើក ចំហ ដោយ ក្តែង ក្តែង ជា رسولullah ថា នៅ ពេល នោះ Allah នឹង ដាក់ ទណ្ឌ កម្ម ទៅ លើ ពួក គេ ឲ្យ រីក រាល ដល់ នៅ ជំងឺ អសន្ន រោគ ហើយ នឹង ជំងឺ ដែល មិន បាន កើត នៅ ចំពោះ អ្នក ជំនាន់ មុន នោះ គឺ បាប កម្ម ទី 1 ជា មួយ នឹង ទណ្ឌ កម្ម បាប កម្ម ទី 2 មក កាល ណា សហគមន៍ នោះ វា បាន កេង ប្រវេញ នៅ ក្នុង ការ វោះវល់ នៅ ក្នុង ការ ថ្លឹង គឺ ពួក គេ មិន បាន ថ្លឹង ឲ្យ គេ មិន បាន វោះវល់ ឲ្យ គេ ហើយ បាន គ្រប់ ចំនួន ទេ គឺ Allah Ta'ala នឹង ដាក់ ទណ្ឌ កម្ម ទៅ លើ ពួក គេ ឲ្យ ខ្វះ ខាត ទឹក ភ្លៀង មាន ភាព រាំង ស្ងួត ហើយ នឹង ធ្វើ ឲ្យ មាន ការ ពិបាក នៅ ក្នុង ការ ប្រកប មក របរ គត់ គង់ ជីវភាព រស់ នៅ ហើយ នឹង ទទួល បាន នៅ អ្នក ដឹក នាំ ដែល បំពេញ ទៅ លើ ប្រជា រាស្ត្រ នេះ គឺ ជា ទណ្ឌ កម្ម សម្រាប់ ការ ដែល ក្បត់ នៅ ក្នុង ការ វោះវល់ នៅ ក្នុង ការ ថ្លឹង នៅ ក្នុង ការ លក់ដូរ បាប កម្ម ទី 3 នៅ ពេល ដែល សហគមន៍ នោះ ពួក គេ មិន បាន បំពេញ នៅ កតាបកិច្ច បរិច្ចាគ ទាន សកាត ទេ នៅ ពេល នោះ គឺ អល់ឡោះ ស៊ុបហានាហ៍ តាអាឡា នឹង ដាក់ ទណ្ឌ កម្ម ទៅ លើ ពួក គេ ដោយ ឲ្យ មាន ភាព រាំង ស្ងួត ខ្វះ ទឹក ភ្លៀង គឺ រ៉ាសូលុល្លោះ ស៊ុលឡាហ៍ អាឡៃហ៊ី វ៉ាសាឡាម ថា គឺ គេ នឹង ហាម ឃាត់ មិន ឲ្យ មាន ដំណក់ ទឹក ភ្លៀង ចុះ ពី លើ មេឃ មក ហើយ ថា បើ សិន ជា អត់ មាន សត្វ ពាហនៈ ទេ នោះ គឺ គ្មាន ភ្លៀង ទាល់ តែ សោះ តែ ម្ដង ទី 4 នៅ ពេល ដែល សហគមន៍ នោះ គឺ ពួក គេ បានធ្វើ ឲ្យ ខូច នៅ កិច្ច សន្យា បានបំផ្លាញ នៅ កិច្ច សន្យា រវាង ពួក គេ ជាមួយ នឹង អល់ឡោះ តាអាឡា រវាង ពួក គេ ជាមួយ នឹង រ៉ាសូល គឺ មាន ថា កិច្ច សន្យា ទាំង ឡាយ ដែល គេ ចុះ កិច្ច សន្យា ជាមួយ អ្នក ដទៃ ហើយ គេ មិន បាន បំពេញ នៅ កិច្ច សន្យា នោះ ទេ គេ បាន បង្ខូច វា គេ បាន ធ្វើ ឲ្យ កិច្ច សន្យា នោះ ត្រូវ បាន ខូច មាន ថា គេ មិន បាន បំពេញ កិច្ច សន្យា ទេ អញ្ចឹង
Allah Subhanahu wa ta'ala nang dak ton kam te le puok ke keu Allah Ta'ala oi satreu dal men men che chet sah robas puok ke te ning mo krup krong le puok ke hai ning rup os plon yok neu trop sambat robas puok ke dal neu knong dai robas puok ke ti 5 ti chomnot chong kroy nei ba pakam dal Allah Ta'ala nang dak ton kam neu le lokey ni keu នៅក្នុងសហគមន៍ណាដែលអ្នកដឹកនាំរបស់ពួកគេមិនបានកាត់ក្តីតាមគីតាបរបស់អល់ឡោះតាឡាតាមគម្ពីររបស់អល់ឡោះតាឡាគឺអល់កុរអានទេបើកាលណានៅក្នុងសហគមន៍នោះពួកគេមិនបានធ្វើការកាត់ក្តីជំនុំជម្រះក្តីឲ្យប្រជារាស្ត្ររបស់ពួកគេទៅតាមគម្ពីរកុរអានទេនោះគឺហើយពួកគេមិនបានជ្រើសរើសយកគម្ពីរកុរអានធ្វើជាផ្លូវសម្រាប់ពួកគេទេនៅក្នុងការកាត់ក្តីនោះទេគឺនៅពេលនោះអល់ឡោះតាឡានឹងដាក់ទណ្ឌកម្មទៅលើពួកគេគឺឲ្យពួកគេមានការឆ្លោះទាស់តែងគ្នារវាងគ្នានឹងគ្នាគឺមានការឆ្លោះទាស់តែងគ្នាមិនអាចអត់មានការសាមគ្គីគ្នាទេគឺតែងតែមានការខ្វាយយោបល់គ្នាមានការឆ្លោះប្រកែកទាស់តែងគ្នានៅក្នុងក្រុមបែបយ៉ាងយល់ថាកើតឡើងនៅហ្វិតណាស់ដែលឆ្លោះប្រកែកគ្នានេះគឺជាបាបកម្មទាំង5ដែលអល់ឡោះតាអាឡានឹងដាក់ទណ្ឌកម្មចំពោះមនុស្សលោកនៅក្នុងលោកីយ៍នេះគឺមិនតាន់ដល់ថ្ងៃអាក្រក់ទេគឺអល់ឡោះតាអាឡានឹងដាក់ទណ្ឌកម្មចំពោះពួកគេនៅក្នុងលោកីយ៍នេះវ៉ាបិលឡាតូហ្វិកវ៉ាលីតាយាវ៉ាសឡាមអាឡៃគុំវ៉ារ៉ាហ្មតុលឡាហ៍វ៉ាបារកាតូម៉ាកាឡែនផ្ដោតជួរនៅទីតាំងដីឡូនិងលំនៅឋានដែលនៅជាប់ផ្លូវធំទល់មុខសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍរបស់រដ្ឋជាច្រើនទៀតជាមួយនឹងការបងរំលោះ 0% ទិញដីចំការខ្នោការ៉ុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញម៉ាកាឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារុលគូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ